សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមនុស្សពិសេសមកគឺប្រពន្ធទី3របស់ពូឆាយ អតីត ថាម៉ែជាប់មាត់ហើយម៉ែនិយាយចឹងទៅណាម៉ែទៅ OK ចឹងម៉ែនិយាយបានហើយ អូយមួយថ្ងៃនេះអត់អត់ប្រពន្ធអត់ឆាញ់ទៅទេហើយ អេកំភាសិនកុំតាន់ទៅម៉ែសួរសិនម៉ែឃើញខ្លួនឯងនៅផ្ទះហូបអាស្អីគេអើយម្រះបប៉ាន់បប៉ាន់ណែដាក់មាត់ចូលនេះ ចូលនឹងឯងមាត់ខ្ញុំរៀងធំដែរ មក ហ្នឹង មកតូចទេដល់ពេលដាក់ធំធំមកល្អម៉េចណាប៉ុណ្ណេះ ធំជាងហ្នឹងក៏ចូលដែរ ងាប់ហើយ លយតែ អាធំធំចូលអត់ អត់ទេ អត់ទេ ហើយចង់សួរទៅចេះមែនហូបមែនហូបអស់មែនអត់ អស់មែនណាមិនបានថាក៏អស់ដែរអត់ខ្ញុំឆ្ងល់ពេលខ្លះខ្ញុំអត់ឆ្ងល់កាពះខ្លួន ទូ ឯង ចម៉ែហ្នឹងទូចជាងម៉ែទៀត ប៉ុន្តែបន្លែអីពីរថាអីខ្ញុំហូបអស់ហើយបើសិនថែមមួយថាទៀតខ្ញុំហូបអស់ទៀត អេ អត់ដឹងពេលខ្លះឆ្ងល់ខ្លួនឯងដែរទៅហេតុអីបានហូបច្រើនម៉េះហូបច្រើនឡងពេលហូបហើយឡងហល់ឆ្អែតមែនតើណាប៉ុន្តែបាន1ម៉ោងក្រោយមកឃ្លានទៀតហើយ អីខ្ញុំឃើញហូបច្រើនច្រើនណាស់ហើយសំខាន់យកចូលមាត់ភ្លក់ភ្លក់ធំធំอ่ะ ញុកចូលមាត់នោះខុសមាត់មិនគេហៅថា ម៉ែនេះសួរទៀតអត់ សួរទៀតម៉ែសួរទៀតដែរ ម៉ែសួរទៀតលេតែម៉ែបកែសួរ ម៉ែបកែសួរកាំងពីយប់មិញហ្នឹងហ៎មែន អូ no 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 ហើយចាំដឹងថាកឆៃហ្នឹងមានប្រពន្ធ10មែនអត់ លើស10នឹងទៀតអត់អា10ហ្នឹងអា10ហ្នឹងអាយើងឃើញ អាឃើញការត្រឹមត្រូវហ៎ អាឃើញអាឃើញអរេការត្រឹមត្រូវតែពីរទេប៉ុន្តែអារៃរង ត្រី យកយកយកនៅមួយគ្នាក្រាបក្បាលអីចឹងចឹងទៅអានោះគាត់ផ្សេងផ្សេងប្រហែលជា4 10នាក់ប៉ុន្តែនៅអារៃរងអាអត់ប្រាប់ហ្នឹងអាលួចលាក់ក្រោយខ្នងមានអាតាមចៃដៃអាតាម ងាប់ហើយណាតាមចិត្តដីចេះតែមានមកនេះ ប្រពន្ធលួចលាក់ឆាញ់ដែរតាហ្នឹងហើយ នេះទៀត នៅគៀនហ្នឹង ផុសក្តៅស្អីក្តៅទៅប្រហែលឆៃស៊ីខ្ទេច ងាប់ ស៊ីទាំងអស់ឃើញឃើញខ្លាញ់ម៉ែឯងអស់លឿនអត់ បាត់មែនអូយឆាប់អស់ណាលោកអើយ ខ្លាញ់មិញតា ងាប់ហើយចេះ មកមកនេះមកនេះអស់ ប្រើអស់ដែរប្រើអស់ដែរ អីគោដាច់ដាបអាឆៃ អើយគ្នាឥឡូវនេះ ឃើញកើតរដងបាត់ហើយ អេ ឥឡូវដោះសាច់ពីរទៀត មែន យំឡើយំឡើញ៉ាំ អត់ទេចង់និយាយថាពីមុនខ្ញុំសម្ភាសមេងតូចមេងតូចវិញនិយាយ ប៉ុន្តែសំខាន់ តែឥឡូវនេះសំខាន់ ប្រពន្ធពូឆៃទាំងអស់សិតតែអ្នកលក់លេកលូតាទាំងអស់ ចា ឥឡូវ ពី គេ 1 ដល់ បើកមុខ 10ហ្នឹងគាត់ គេបើកមុខទេ មែនណា មែនមែនគេបើកមុខ មែ ទេ នតែគេបើកមុខឲ្យពួកគេគេស្អប់មុខប្រឆាយ ចាគេឲ្យស្គាល់ថាគាត់ប្រពន្ធពូឆៃទេ ហ្នឹងហើយគេចូលចិត្តទេចា ជំនាញលោកណាណា អានេះមិនមែនស៊ីហ្មង អ្នកលោកមានទៀតណា ដឹងនៅណាទៅនេះភ្លេចបាត់ហើយ ឥឡូវថាក្មេងតូចចាស់យើងជំភាសទៅក្មេងតូចថាប្រឆាយប្រពន្ធច្រើនមែន ចាឥឡូវមានពីរនាក់ឥឡូវជឿនៅ ប្រពន្ធទី3របស់គាត់ហ្នឹងគាត់ប្រាប់អញ្ចឹង ឥឡូវមិនជឿចា ជឿ ជឿច្បាស់ហ្មង បើមិនជឿខ្ញុំមានกระดาษស្នាម ឃើញអត់ ខ្ញុំកត់ទុកគ្រប់យ៉ាង ទុកអ៊ូជួយខ្លះ ងាប់ឲ្យខ្ញុំ នៅខេត្តអីខ្លះ ខ្ញុំមិនឲ្យបាត់ផុសតាង មែនចាហើយម៉ានខេត្ត មើលមាន ចាស់ក្មេងមាន មានតាំងពីកំពង់ស្ពឺអឺមណ្ឌលគិរី ងាប់ អឺត្បូងឃ្មុំ លាល តកែវ កែវស្រុកម៉ែទៀត អូយ អូយមកទៅតតកែវស្រុកម៉ែ មាន ទៀត ចាស់អត់ចាស់ ចាស់ក៏មានដែរ ចាស់មាន ចាស់លោកចាស់មនុស្សប្រហែលជាចិត្តហើយចិត្តហើយ ខ្លាំងប្រហែលជាមួន ហាជាងក៏គាត់ចូលដែរនិយាយទៅឲ្យតែគេយកគាត់ លោកឲ្យបងប្អូនហើយបងប្អូន អត់ទេបើនិយាយទៅគ្នា កុំទុកជា អត់ទេអញអត់មាននិយាយលេងហើយ មិន តែពិត ពិតភ្លៀង អត់ទេគ្នាគ្នាខ្វះក្តីស្រឡាញ់ ចា និយាយទៅបងប្អូននៅតំថាកុំអីវ៉ាន់គ្នាព្រោះអីគ្នាខ្វះក្តីស្រឡាញ់ឲ្យតែមានណាគេស្រឡាញ់គ្នាអញ្ចឹងគ្នា OK មិនថាក្មេង មិន មិនថា មែនចង់បាន ចាស់ទេ ច្រើន ចាតែពិតគ្នាមិនចង់បានច្រើនទេតែគ្នាខ្វះក្តីស្រឡាញ់គ្នាក្មេងកព្រាតាំងពីកើតមកអញ្ចឹងណានិយាយទៅម៉ាអ្នកនេះកព្រាទាំងអស់ហ្នឹង រា តែគ្រាន់ថាខ្ញុំវា រាមានបងប្អូន ចា នេះអត់ហ្មងអត់ម៉ែ នេះអត់បងប្អូនហើយ ខ្ញុំមាន អូមានថ្ងៃវាចូលចិត្តយកអ្នកកាព្រា អឺនិយាយទៅខ្ញុំខ្លាចម៉ែខ្ ច មៃ ង់និយាយថា ចឹងខ្មៃ បណ្ដាកម្មយល់អត់កម្មមនុស្សយើងមិនមែនចូលចិត្តមិនមែនវាចូលចិត្តយកទេប៉ុន្តែកម្មវាទាញមកឲ្យយើងជួបគ្នាបើសិនជាមិនមានបើសិនជាមិនមានកម្មជាមួយគ្នាទេយើងអត់បានជួបគ្នាទេដូចខ្ញុំចឹងអស់កម្មមកវាឃើញអាលីងចិត្តខ្ញុំស្អាតវាលេងស្រឡាញ់វាលេងអីមានកម្មពលຕົកឲ្យមួយ ដូច វា គ្នាហ្នឹងខ្ញុំក៏ស្រឡាញ់យើងដែរ អើណ៎ស្រឡាញ់អីហាស្រឡាញ់ស្អាត អាទី10ហ្នឹងទៅ បកែវាយគេពេក ឯងអូ អាចច្រឡាញ់អាទី10ហ្នឹងទៅ ណែនៅជាមួយក្មេងតូចហ្នឹងកុំអាសាវាយគេពេកវាយអីវាយឲ្យតែស្រួលកុំឲ្យតែវាយឲ្យឈឺ ណាត្រូវហើយនិយាយចឹងបើគេមិនវាយមិនកាត់គេទៅវាយ ណាចាំឲ្យខ្ញុំនិយាយតែវាយអីវាយតែឲ្យតែស្រួលកុំឲ្យតែវាយឲ្យឈឺ អាវាយឲ្យព្រោះកុំវាយឲ្យឈឺ ចាតែវាយឲ្យឈឺឯងដឹងអត់ដឹងរបូតនឹងមួយទៀតដឹងប្រហែលនៅប្រហែលអ្នកទៀតទេ ពីចាំ ហើយមិនមែនថាវាមិនមែនថាវាបែកមួយហើយវាយកមួយភ្លាមឯណាអាវាបែកមួយនោះហើយវាយក1 2 3 4 5អាសង្ស័យរៃរងរៃរងរៃរងណា ហើយប្រហែលជាប្រហែលទៅបើឧទាហរណ៍ណា បើសិនជាតាមសរុបវិញចូលប្រហែលជា3 400នាក់ហើយ អូយហូហែដែរលោកអើយលោក អាយុប្រហែលហើយបានដល់3 400 លោក នាក់ កើយលោក បើវាចេះឆ្លាញ់ស្រីតាំង12ឆ្នាំ អូ អាយុ12 អូយបាយចាស់អស់ហើយ តាមចៅដៃអី អូបថអើយ ទៅវត្ត បាយការអស់ហើយ គ្នាក្មេងបង មិនពិតទេលោកអើយលោកគេចាប់ប្រកាន់ខ្ញុំ អត់មានចោតប្រកាន់ទេថាម៉ែតូចទៅវាកុហកម៉ែថាវាកុហកឥឡូវនេះប្រពន្ធទី3មកប្រាប់ហើយរឿងពិតហើយ ចាំម៉ែជឿខ្ញុំទៅជឿខ្ញុំទៅខ្ញុំមិនចាស់ យក យក 9មក ជឿ យក9 ខ្ញុំមិនចាស់កុហកទេជឿខ្ញុំទៅ យក9អឺគឺផ្សេងរឿងពិតតែបើយក9នេះគឺ នេះ ថា ហៅមនុស្សអស់លេខ គាត់និយាយលេងបងប្អូនគាត់និយាយលេង មានលេងទេ ឲ្យបងប្អូនបានសើចចឹងណាអឺឲ្យបងប្អូនបានសើចបានទស្សនា និយាយមែន បង តែ ប្អូនហើយនឹងផ្ទះ អត់ ការការណា ទេនិយាយអត់ទេនិយាយការពិតខ្ញុំនិយាយលេងទេតែបើបើបើការពិតដំបូងមិញខ្ញុំនិយាយលេងថាចាក់ប្រហែលជា400នាក់ចឹងណា តែការពិត គាត់និយាយលេងទេបងប្អូន 300នាក់ អត់ទេមិនសមណាមុខកឆាយអញ្ចឹង មានគ្នាស្អាតដែរតាគ្នាឥឡូវទៅរៀងបាក់សម្រស់ទីដោយសារគ្នារៀងចាស់ដែរចឹងណាកាលមុនគ្នានោះ តែម៉ែជួបដបងឡើងអាក្រក់ជាងនឹងទៀត អូដល់វាធ្វើអីបានអាក្រក់ អត់ កាលជំនាន់មកវាស្អាត អត់ទេស្រីច្រើនពេកស៊ីម្រើសមុខ អូមែនឯងខ្ញុំផ្លេច ហ្នឹងហើយបានវាអញ្ចឹងណា តាមចៅដីតាមគុំជែកគុំអំពៅអីឲ្យទៅ វាប្រឡាក់ទៅវាអត់ស្អាត បងប្អូនឃើញខ្ញុំសម្ដែងទៅទៅ គុំស្មៅអីមានស្មៅណាពោះពោះអីក៏អូគេចូលទៅអូធ្លាប់ឃើញតភ្នែកតែខ្ញុំធ្លាប់ឃើញតភ្នែក មានដៃខ្មោចលោកខ្មោចអីអត់ហ៎កឆាយ ខ្មោចលងអីបើកំពុងពុះកញ្ជ្រោលមានខ្មោចមកវិញណា ធ្លាប់ធ្លាប់ ខ្លាំងនៅថ្នាក់នេះផង អឺអញធ្លាប់តែអញធ្លាប់ឃើញហ៎ អូ អញសំណាងអញថតអញថតវីដេអូទុកអាកាលនោះ អើយកុំអីផ្ទុះល្បីចយយ៉ា ចា បែកធ្លាយហើយលោកអើយ តែកាលនោះគ្មានទេ ខ្លាំងតែណាស់ ចង់និយាយថាប្រឡប់ ចា ប្រឡប់ដើម្បីគេសម្ភាស ចាំប្រឡប់ទេហើយវីដេអូនោះក៏កំលុបដែរណា អត់លុបទេអត់លុបទេ ឯង បោះម៉ែហ៊ានលុបទេ ឃើញតែជ្រុក អត់ទេនិយាយវាឲ្យអញ្ចឹងបានស្រីស្រីទាំងអស់គ្នា ចា ឃើញពូឆៃអីហ្នឹងកុំទៅលងស្នេហ៍កុំទៅស្រឡាញ់អីណាឲ្យវាមានតែក្មេងតូចមួយបានហើយ ចា ព្រោះវាមានមកច្រើនអ្នកហើយ300អ្នកបងប្អូនមិនតិចទេណាឥឡូវសាររាប់មើល300អ្នកណាតាំងពីអាយុ12ឆ្នាំឥឡូវ30នេះគិតមើលមើល គិតមើល ហើយជួនកាលមិនមែនអាមានប្រពន្ធហើយមានតែប្រពន្ធទេណាអាមានប្រពន្ធហើយឆ្លេតលួចលាក់3 4នៅខាងក្រៅទៀតវាអញ្ចឹង លោកកៃលោក ហើយ បងប្អូននេះគឺជាការសម្ដែង អត់មានដែរទេកាប់ ដែរទេ អត់ គេថាប៉ិតហើយហ្នឹងមេងតូចគាត់ថាឥឡូវ បងប្អូននេះគឺជាការសម្ដែង តែ តែយក2ក៏មិនយក1 យកពីរយកពីរ យកមកយក2គឺពិត យើងស្រីដូចគ្នាមិនដែរអាណាសុកសុកទៅប្រកាសដីអាក្រក់ទេប្តីណាអាក្រក់មែនបានគេនិយាយ អេគាត់មិនអាក្រក់ណាគាត់គ្នាគ្រាន់ប្រពន្ធច្រើនសោះ ហ្នឹងហើយ គេមានមុនស្នេហ៍បានគេមានប្រពន្ធច្រើនអឺសម្រាប់អេឯងកុំទៅតអញតនិយាយអស់ណា តាមនិយាយអស់ណា អេរត់អី